គោរពនិងជម្រាបសួរលោកស្រីប្រិមត្តទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីគណៈនេះផងដែរនឹងខ្ញុំរិទ្ធបានលីឡាសូមជម្រាបជូននូវព័ត៌មានអន្តរជាតិដែលមានមេត្តាការសំខាន់ៗដូចតទៅអភិបាលរដ្ឋសៅដាកូតាចុះពិនិត្យព្រំដែនអាមេរិកមិចស៊ិចប្រជាជននិងមេក្រុមជនអន្តពាហៃទីប្រមូលផ្តុំគ្នារំលឹកវិញ្ញាណក្ខន្ធប្រធាននាយដ្ឋបតីចូលម្នាក់មក នឹងប្រជាជនស៊ីលីដែលបានចាក់វ៉ាក់សាំងគ្រប់ដូសអាចធ្វើដំណើរចេញពីប្រទេសបានទស្សនិកជនជាទីគោរពផ្ដើមព័ត៌មានជាដំបូងនេះដែរគឺអភិបាលរដ្ឋសៅដាកូតាលោកស្រីគ្រីស្ទីណូបានចុះពិនិត្យព្រំដែនអាមេរិកមិចស៊ិចគណៈអ្នកលួចឆ្លងដែនខុសច្បាប់ជាច្រើនបានឆ្លងកាត់ជារៀងរាល់យប់ចូលក្នុងទឹកដីសហរដ្ឋអាមេរិក វត្តមានភ្លាមៗរបស់អភិបាលរដ្ឋសៅដាកូតាលោកស្រីគ្រីស្ទីណូមទៅកាន់ព្រំដែនអាមេរិកជាមួយមិចស៊ិកកាលពីថ្ងៃច័ន្ទត្រូវបានអមដំណើរដោយកម្លាំងទាហានជាច្រើនអ្នកហើយលោកស្រីកំពុងចុចចំបញ្ហាដែលអាចខ្លះជាប្រធានបទដ៏ក្តៅគគុកនៃការពិភាក្សាគ្នាដេញដោលនៅក្នុងយុទ្ធនាការបោះឆ្នោតជ្រើសរើសប្រធាននាយដ្ឋបតីនៅក្នុងឆ្នាំ2024 អភិបាលរដ្ឋសៅដាកូតាមកពីបក្សសាធារណរដ្ឋរុនីបានធ្វើដំណើរទៅកាន់ទីក្រុង Macclellan រដ្ឋតិចសា ដើម្បីនាំយកកម្លាំងឆ្មាំសន្តិសុខប្រហែល 50 នាក់ដែលបានស្ម័គ្រចិត្តទៅរក្សាសណ្ដាប់ធ្នាប់និងសន្តិសុខនៅតាមព្រំដែននោះក្នុងរយៈពេល 30 ថ្ងៃលោកស្រីបានស្ដាប់របាយការណ៍ស្ដីអំពីបញ្ហាដែលឆ្មាំសន្តិសុខជួបប្រទះនឹងកុមារជាច្រើនអ្នកលួចឆ្លងដែនហើយពួកគេមានបំណងឆោជើងត្រង់ចំណុចដែលមានអ្នកលួចឆ្លងដែនជាច្រើនអ្នកឆ្លងកាត់ជារៀងរាល់យប់ លោកស្រីនុំបានបញ្ជូនឆ្មាំសន្តិសុខទៅជួយកម្លាំងរបស់រដ្ឋតិចសាដើម្បីទប់ស្កាត់ការលួចឆ្លងដែនដោយខុសច្បាប់ចូលក្នុងទឹកដីអាមេរិកផងដែរសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះយើងងាកទៅប្រទេសហៃទីឯណោះវិញដោយមេក្រុមជនអន្តពាជាតិ9និងប្រជាជនហៃទីជាច្រើនអ្នកបានប្រមូលផ្ដុំគ្នាដើម្បីរំលឹកវិញ្ញាណក្ខន្ធប្រធាននាយដ្ឋបតីលោកចូមីណេម៉ៅ មនុស្សជាង 1000 នាក់បានប្រមូលផ្តុំគ្នាជាមួយមេក្រុមជនអន្តពាម្នាក់នៅក្នុងប្រទេសហៃទីដើម្បីរំលឹកវិញ្ញាណក្ខន្ធប្រធាននាយដ្ឋបតីលោកចូមីណេម៉ៅមនុស្សទាំងនោះដែលភាគច្រើនស្ថិតនៅក្នុងសម្លៀកបំពាក់ពណ៌សដែលស្រែកអបអរសាទរវត្តមានរបស់លោកជេមីចេរីស៊ីអតីតមន្ត្រីប៉ូលីសមួយរូបដែលបច្ចុប្បន្នដឹកនាំសម្ព័ន្ធក្រុមជនអន្តពាជាតិ9ដែលក្រុមអាជ្ញាធរហៃទីចោទប្រកាន់ថាបានបង្កអំពើហិង្សា នឹងធ្វើសកម្មភាពចម្រិតនៅក្នុងប្រទេសនៅប៉ុន្មានខែចុងក្រោយនេះលោកជេរីស៊ីដែលប្រើឈ្មោះហៅក្រៅថាបាបេឃ្យូហៅប៉ូលីសអះអាងថាមានជាប់ពាក់ព័ន្ធទៅនឹងការសម្លាប់ដរង្គាលកាលពីពេលថ្មីៗនេះទៅលើជនស៊ីវើដែលរស់នៅតាមសហគមន៍គ្រប់គ្រងដោយជនអន្តពាផ្សេងទៀតលោកជេរីស៊ីស្លៀកពាក់ឈុតអាវធំពណ៌សនិងក្រវាត់កពណ៌ខ្មៅខណៈនិយាយទៅកាន់ក្រុមបាតកោនៅតំបន់ក្រីក្រក្បែរឆ្នេរសមុទ្រឡាសេឡាញទ
ចាប់ខ្លួនជនសង្ស័យ ជនសង្ស័យ26នាក់ត្រូវបានចាប់ខ្លួនដោយក្នុងនោះ19នាក់ជាអតីតទាហានកូឡូមប៊ីប៉ូលីសកំពុងតាមប្រមាញ់ជនសង្ស័យផ្សេងទៀតដោយក្នុងនោះមានអតីតមេដឹកនាំក្រុមឧទាមនៈនិងអតីតសមាជិកសភាហៃទីម្នាក់ផងដែរ Young but Benchap for a mean cheer chong crowning yet the protest silly and a wing doy silly and a yard of Prechichun at word of night the can borrowed man. Present by Prechichun at Chatwat sang group do Ruta Hainu. Cannot carnage long to minor type and thought let Joe cheer and top and top. Gromanyato silly ban an carpet high janta chappy penny too. ប្រជាជននៅក្នុងប្រទេសស៊ីលីអាចធ្វើដំណើរទៅកាន់បរទេសបានប្រសិនបើពួកគេចាក់វ៉ាក់សាំងបង្ការមេរោគកូវីដ-19 គ្រប់ដូសរួចទៅហើយការលើកលែងនេះអនុញ្ញាតឲ្យមានការធ្វើដំណើរដែលត្រូវបានបិទការពីខែមេសានៅក្នុងគ្រាដែលប្រទេសស៊ីលីប្រឈមទៅនឹងការកើនឡើងដ៏រសើបនៃមេរោគកូវីដ-19
ក្រមញ្ញាធូស៊ីលីបានលើកឡើងការហាមឃាត់នេះក្រោយពីកំណើនឆ្លងថ្មីនៅក្នុងប្រទេសស៊ីលីធ្លាក់ចុះជាបន្តបន្ទាប់ហើយចំនួនចាក់វ៉ាក់សាំងបង្ការវិញបច្ចុប្បន្នបានកើនឡើង 79%នៃអត្រាប្រជាជនសរុបនៅក្នុងប្រទេសក្រមមន្ត្រីបាននិយាយថាអ្នកដែលមានសិទ្ធធ្វើដំណើរទៅកាន់បរទេសត្រូវតែចាក់វ៉ាក់សាំងឲ្យបានគ្រប់ដូស នៅមានឯកសារគ្រប់គ្រាន់ប៉ុន្តែព្រំដែននៃប្រទេសស៊ីលីនៅតែបិទមិនអោយជនបរទេសចូលដដែលយោងតាមសកលវិទ្យាល័យចនហុកគីនបានឲ្យដឹងថាស៊ីលីមានចំនួនអ្នកស្លាប់ដោយសារជំងឺកូវីដ-19រហូតទៅដល់35,026ករណី លោកស្រីប្រិមត្តទស្សនិកជនជាទីគោរពព័ត៌មានជាតិនិងអន្តរជាតិដែលលោកអ្នកទើបបានទស្សនាអំបញ្ញមិញនេះចាប់តែប៉ុណ្ណេះនាងខ្ញុំសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់លោកអ្នកគណៈនេះនឹងខ្ញុំរិទ្ធវណ្ណីឡាព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា